ហើយក៏បង្ហាញនៅអតិភិបនៅអនុភិបដល់ខ្លាំងខ្លាក្នុងការថ្វាយបង្គំគូគឺជាការរំលឹកឡើងវិញនៃអតីតកាលក៏ដូចជាអគុណចំពោះគ្រូបង្វឹកហើយក៏ជាការមួយទៀតគឺថាជាការថ្លែងនៅដឹងគុណរបស់គ្រូបង្វឹកអានេះទីមួយទីពីរគឺគេហៅថាកម្ដៅសាច់ដុំបាទគឺក៏ដូចជាការកម្ដៅសាច់ដុំនេះមុននឹងធ្វើការប្រកួតអញ្ចឹងផ្សំទាំងពីរនេះគឺថាអាចធ្វើឲ្យទឹកធុពនេះគឺថាមើលទៅស្របបំពងនៃ ពេលដែលរៀបចំប្រកួតបាទបាទលោកនាងកញ្ញាជាទីមេត្រីអនុញ្ញាតឲ្យខ្ញុំបាទជម្រាបជូនសមាជិកប្របកូប្រកួតគូឯកគូទី5របស់យើងដែលបានបង្ហាញវត្តមាននៅលើសងវិញក្នុងការថ្វាយបង្គំគ្រូបញ្ជាក់ជូននៅក្នុងពេលនេះកីឡាករបង្គោលក្រហមកំពុងថ្វាយបង្គំគ្រូតាមរបៀបពន្យល់សម្ដែងរិទ្ធបង្គោលក្រហមនេះបាត់ពិសោធន៍របស់គាត់រហូតដល់ទៅ82ដង ក្នុង83មានហា7ដងដែលកីឡាករទទួលជ័យជំនះ23ដងចាញ់3ដងស្មើក្នុង50ដងឈ្នះរបស់កីឡាករបង្គោលក្រហមគឺ21ដងផ្ដួលដៃគូសន្លប់លើសងវិញបាទបុគ្គលចុងក្រោយជាមួយកីឡាករហឹមសរ័នកីឡាករបង្គោលក្រហមទទួលជ័យជំនះអចាញ់ដោយពិន្ទុថ្វាយបង្គំគ្រូតាមរបៀបបំភ្លឺសម្ដែងរិទ្ធជាកូនសិស្សរបស់ចាន់រស្មី កីឡាករនេះមកពីរាជធានីពោធិ៍សែនជ័យកីឡាករបង្គោលក្រហមមុតខ្លឹមខ្មៅបង្គោលខៀវកីឡាករ50ដងលើសងវៀនមកភីប្រាំពីរដងទទួលជ័យជំនះ21ដងចាញ់ស្មើ2ប្រដូរដៃគូសន្លប់លើសងវៀន ហើយបង្គំគ្រូតាំងវិញពលៈពតសីមាគ្រូបង្វឹករបស់គាត់គឺសុកវិជ័យជាកីឡាករដែលមកពីឃ្លាំងមឿងកីឡាខេត្តពោធិ៍សាត់កីឡាករបង្គោលខៀវសុកចិន្តាបាទបាទឥឡូវនេះមានការ ជំរាបពីលោកគ្រូខាងរាធិពោសានជ័យគាត់មកជំរាបថាមិនមែននៅក្លឹបរាធិពោសានជ័យទេគឺនៅអាណាចក្រគុនខ្មែរគ្រូបង្វឹកគឺលោកធីណារិទ្ធទេអញ្ចឹងសូមជំរាបជូនព័ត៌មានហើយសូមអភ័យទោសគឺថាកដាស់ដាក់មកអញ្ចឹងយើងនឹងអាចផ្សាយអញ្ចឹងបាទអញ្ចឹងសូមមេត្តាអភ័យទោសដល់បងប្អូនទាំងអស់គ្នាផងដែរថាមុតខ្លឹមខ្មៅឥឡូវនេះនៅអាណាចក្រគុនខ្មែរជាកូនសិស្សរបស់ធីណារិទ្ធបាទចក្រមត្រៀម គូទី5ដែលជាគូឯកទឹកទី1ទៅលាខដ៏មានសម្រស់ស្អាតឥឡូវនេះជាទៅឥឡូវជាអាញាកណ្ដាលដ៏មានសម្រស់ដែរបាទអូដល់ហត់ទេឡាបងប្អូនសាច់ឈាមយូរលុយណាស់ខ្ញុំហ្នឹងអាចមកតែជួយទៅអនុរាគំលួយសើច ជើងរបស់ខ្លាំងខ្លាំងវត្តមកជើងកាត់ទៅពេញមេឃលោសងឲ្យវិញដែលឡាតោហ៊ីវសុខគណាជើងរបស់ខ្លាំងខ្លាំងលេងសិតតវត្តកំពុងធ្វើមេឃចឹងលោហើយមិនអីទេជើងរបស់ថ្ងៃនេះកម្ពុជាយើងបានទទួលប្រទេសសន្តិសុខយ៉ាងអស់យុទ្ធពីប្រធានាធិបតីរបស់ប្រទេសអោចាំទៅឯណាបង្កសោ មួយពីរមីយ៉ាន់ម៉ាបាទគឺ4 4អយយទៅមួយទៀតប្រាំទៅមួយទៅមួយដៃមិនឡើងប្រាំមួយប្រាំពីរអស់ហើយប្រាំបីអស់ហើយខ្លឹមខ្មៅតាន់បានអីផងបាទខ្ញុំថាជើងជើងហ្នឹងឥឡូវទៅដៃវិញបាទទុនណាស់មួយដៃឆ្វេងបាទចូលក៏ជាប់មាត់មិនអីនៅអានេះគេហៅថាម៉ាត់ចំកន្លែងខ្លឹមហ្មងទុកមិនរួយទេ បែកពេលពេចហ្នឹងបងប្អូនហ្នឹងបាទធម្មតាទេបាទងើបហើយបាទងើបហើយទៅវិញទៅវិញគេថានៅសើបាទបាទហ្នឹងអានឹងកីឡាករខ្ញុំបែរមកទៅណាអើយបែកពេចពោះ7បាទនៅសាគូចុងក្រោយមួយទៀតបងប្អូនគូទី6បាទគូឯងបាទបានកន្លះទឹកផងណាអែមក្លឹមខ្មៅនេះហូបពិតពិតតែម្ដងបាទពិសោធន៍ក្លឹមខ្មៅ87
ឈ្នះ 5 8 3 ឈ្នះ 5 7 ចាញ់ 23 បង្គោលក្រហមមុតខ្លំខ្មៅឈ្នះបង្គោលខៀវដៃបង្គោលខៀវសន្លប់នៅក្នុងទឹកទី 1